千古风流人。ថាពួកគាត់ត្រូវចាប់ខ្លួនតាំងពីពេលណាគឺការប្រយុទ្ធមិញម៉ងចៅជៀនបាទលោកម្ចាស់វ៉ាងឈិនកាងអោះលោកម្ចាស់ស៊ូលោកម៉ាជូមីងអឺលោកម្ចាស់ស៊ូលោកម្ចាស់ស៊ូសុំតាជួយដល់ពួកយើងផងសុំមេត្តាជួយដល់ពួកយើងផងលោកម្ចាស់ស៊ូសុំជួយដល់ពួកយើងផងលោកម្ចាស់លោកម្ចាស់សុំជួយពួកយើងផងម៉ាជូមីងតើរឿងនេះវាយ៉ាងម៉េចហើយបានជាចាប់ខ្លួនគេទាំងពីរនាក់ហើយនៅបងប្អូនចាំយ៉ាងនេះអោះគេទាំងអស់គ្នាសុទ្ធតែជាកម្មករដឹកជញ្ជូនស្បៀងនៅផ្លូវទឹកព្រមទាំងដឹកជញ្ជូនឈើតាមផ្លូវទឹកដែរចំណែកឆៅយ៉ងគឺជាមេក្រុមនៅក្នុងភូមិរាជការនេះក៏ដូចគ្នាដែរពួកគេមិនចេះហែលទឹកបណ្ដាលធ្វើឲ្យទូកដឹកស្បៀងកលាប់លិចនៅក្នុងទន្លេលឿងឥឡូវគ្មានលទ្ធភាពសងប្រាក់សងស្បៀងត្រូវតែមានទោសខ្ញុំគ្រាន់តែធ្វើតាមច្បាប់លោកម្ចាស់លៀងគ្រួសាររបស់ខ្ញុំមានចាស់មានក្មេងតើឲ្យខ្ញុំគិតយ៉ាងម៉េចទៅលោកម្ចាស់ស៊ូទោះជាខ្ញុំជាប់គុក10ឆ្នាំក៏ខ្ញុំគ្មានស្បៀងសងតកេដែរលោកម្ចាស់ស៊ូទោះជាឲ្យពួកខ្ញុំចាប់គុក10ឆ្នាំក៏ខ្ញុំគ្មានស្បៀងយុទ្ធសាស្ត្រពួកគេដែរមែនទេលោកម្ចាស់ស៊ូសូមមេត្តាជួយដល់ពួកយើងផងសូមមេត្តាលោកម្ចាស់ជួយពួកយើងផងជុំមីពួកគាត់មិនយល់ពីដំណាក់ផ្លូវទឹកតែលោកបងបានចង់ឲ្យពួកគាត់ដឹកស្បៀងតាមផ្លូវទឹកកិច្ចការរាជការបង្ខំឲ្យពួកគាត់ទៅធ្វើតែពេលទទួលលេខបង្ខំឲ្យពួកគាត់ទទួលខុសត្រូវច្បាប់នេះគឺមិនយុត្តិធម៌ទេលោកស៊ូស៊ូច្បាប់ក្នុងស្រុកក៏ជាច្បាប់របស់រាជការសុងឥឡូវនេះលោកចង់កែប្រែច្បាប់នេះហ៎សូមលោកគិតទៅមើលទូកដឹកស្បៀងដឹកឈើលិចវាគឺជាការខាត់បងរបស់រាជការប៉ុន្តែបងប្អូនបាច់ជាត្រូវមានទោសវាហាក់ដូចជាអយុត្តិធម៌ពេកហើយច្បាប់ដែលអយុត្តិធម៌បែបនេះមិនកែប្រែគឺមិនបានទេលោកស៊ូស៊ឺលោកតាំងខ្លួនជាអ្នកកាត់ក្តីឲ្យបានត្រឹមត្រូវសូមកុំឲ្យមានបញ្ហាតទៅទៀតថ្ងៃក្រោយនៅពេលដែលលោកឡើងបលស័កសូមកុំភ្លេចថាយើងគឺជាមិត្តភក្តិរបស់លោកបានហើយសូមលោកកុំនិយាយលេងសើចអីបើក្នុងនាមជាមន្ត្រីគិតតែពីរឿងឡើងបលស័កនោះខ្ញុំសុខចិត្តធ្វើជារបស់ឆាលឿនទៅបោះជាសងវិញល្អជាងច្បាប់ដែលធ្វើបាបជាតិនិងប្រជារាស្ត្រខ្ញុំមិនគោរពតាមទេត្រឹមត្រូវណាស់លោកស៊ូស៊ឺនិយាយនេះត្រឹមត្រូវណាស់ខ្ញុំធ្វើមិនដូចលោកទេប៉ុន្តែទោះជាដើម្បីជាតិដើម្បីរាស្ត្រក៏ត្រូវតែការពារខ្លួនឯងដែរខ្ញុំសូមបញ្ជាក់លោកដោយបំណងល្អទេសូមអរគុណបំណងល្អរបស់លោកហើយបងប្អូនទាំងអស់គ្នាក្រោកឡើងខ្ញុំនៅរកមជ្ឈបាយដើម្បីជួយដោះស្រាយជូនបងប្អូនសូមអរគុណលោកម្ចាស់ស៊ូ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 លោកម្ចាស់ពុកលោកម្ចាស់មកហើយហ៎តើលោកម្ចាស់បានជាស្រួលបួលហើយមែនទេយើងគ្មានឈឺស្អីទេតើជារឿងជាស្អីទៅលោកម្ចាស់ខ្ញុំមានការចង់ជម្រាបលោកម្ចាស់ស៊ូស៊ូលោកកត់ពីរឿងកាងារផ្លេចរឿងខ្លួនឯងហើយហ៎ប្រសិនណាយើងក៏មានការចង់និយាយជាមួយលោកដែរបានអញ្ចឹងលោកនិយាយមុនចុះលោកម្ចាស់ខ្ញុំហើយនៅលោកម្ចាស់ចាំងទៅពីនិតគុកមនុស្សដែលទៅគេចាប់ខ្លួនដាក់គុកនោះគឺមានពេញគុកទៅហើយខ្ញុំយល់ថាច្បាប់ក្នុងស្រុកមានការខ្វះខាតសូមលោកម្ចាស់ផ្ញើសារទៅរាជការដើម្បីសូមអនុញ្ញាតរាជការធ្វើការកែប្រែច្បាប់ទម្លាប់ក្នុងស្រុកហើយនេះបានជាលោកចង់កែប្រែច្រើនយ៉ាងនេះហ៎លោកស៊ូជាមនុស្សចេះដឹងច្រើនហើយក៏ថ្លំធំដែរបើសិនជាថាករបស់លោករឹងតែករបស់ខ្ញុំមិនរឹងដូចជាករបស់លោកទេបើសិនជាថ្ងៃណាមួយលោកខ្លាចទៅជាអបរាជមហាសង្ឃចាំលោកកែប្រែច្បាប់មហាសង្ឃទៅចុះដល់ពេលនោះខ្ញុំប្រកាសជាធ្វើតបបញ្ជារបស់លោកលោកម្ចាស់ច្បាប់នៅក្នុងស្រុកណាក៏ដឹងដែរថាវាមានគ្រោះថ្នាក់ដល់ជាតិនិងប្រជារាស្ត្រដូច្នេះក្នុងនាមយើងជាមន្ត្រីត្រូវតែបំពេញតួនាទីរបស់ខ្លួនឈប់សិនយើងមិនចង់និយាយជាមួយអ្នកប្រាជ្ញដូចជាលោកអញ្ចឹងទេលោកកុំភ្លេចណាលោកមិនទាន់ជាអបរាជទេតែលោកហាមាត់ឡើងពីណាថាចង់កែប្រែច្បាប់របស់រាជការលោកមានដឹងថារាជការនឹងយល់យ៉ាងណាចំពោះលោកទេឲ្យតែគប្បីនៅក្នុងចិត្តរបស់យើងបានហើយលោកស៊ូយើងទើបតែទទួលបានសារពីរាជការមួយច្បាប់
ឈិនចៅយោងទៅតាមសភាពជាក់ស្ដែងចំណាយប្រាក់ដោះស្រាយកាងាររាជការគួរឲ្យកោតសរសើរត្រូវជួនសិភើមួយចំនួនដើម្បីជាការលើកទឹកចិត្តស៊ូស៊ឺកសាងភូមិដោយគ្មានការអនុញ្ញាតពីរាជការធ្វើតបថាសម្រាប់ប្រជារាស្ត្រមិនធ្វើការដេញដោលប៉ុន្តែត្រូវកាត់ប្រាក់ខែរយៈពេលកន្លះឆ្នាំដើម្បីជាការព្រមានលោកម្ចាស់ខ្ញុំមិនត្រឹមតែគ្មានស្នាដៃទេបាទជាមានកំហុសតាមមូលហេតុអីទៅនេះគឺជាសាររបស់រាជការហើយលោកអបរៃហានឈីជាអ្នកចុះហត្ថលេខាអត់តាក់ទងអីជាមួយយើងទេយកទៅមើលខ្លួនឯងទៅកាត់ប្រាក់ខែក៏កាត់ទៅក៏ប៉ុន្តែរឿងនេះគឺមិនត្រឹមទៅទេលោកម្ចាស់ខ្ញុំយល់ថាអយុត្តិធម៌ណាស់តាមពិតគាត់ជាអ្នកសង្ឃអំពើល្អបែរជាត្រូវពីនៃមើលទៅរឿងនេះបើសិនជាធ្លាក់ទៅលើអ្នកដតីប្រហែលជាមានការលើកទឹកចិត្តរឿងពីនៃប្រាក់ប្រហែលជាសំដៅទៅលើលោកស៊ូអយុត្តិធម៌ហាអយុត្តិធម៌យុត្តិធម៌ឬមិនយុត្តិធម៌គឺស្រេចទៅលើរាជការយើងបាននិយាយហើយតើបញ្ជាឯកភាពត្រូវតែធ្វើតបបញ្ជាប៉ុន្តែលោកស៊ូបែរជាស្ដាប់បញ្ចូលទៅវិញលោកម្ចាស់អ្វីដែលលោកស៊ូធ្វើនោះគឺពិតជាសម្រាប់រាជមែនលោកម្ចាស់ចាងលោកនិយាយចម្លែកយ៉ាងនេះលោកចង់បញ្ឈឺអ្នកណាអ្នកប្រជិនយើងមានបំណងល្អទេហាលោកស៊ូស៊ឺកំខឹងអីណាកំខឹងអីខ្ញុំមិនមែនខឹងទេខ្ញុំគ្រាន់តែនិយាយពីហេតុផលធ្វើតបិតអ្នកណាក៏ដឹងដែរថាលោកម្ចាស់ហានឈីនេះគឺជាមនុស្សសូត្រង់ប៉ុន្តែគាត់ធ្វើតាមច្បាប់ទម្លាប់ចាស់មានការរឹងរូសខ្លាំងណាស់ខ្ញុំជាអ្នកកសាងភូមិជនភៀសខ្លួនខ្ញុំជាអ្នកមិនអោយប្រជារាស្ត្រអាចពោះស្លាប់ហ្វុងសៀងក៏មានភាពនឹងនៅឡើងវិញដែរតែគាត់បានជានិយាយថាទុកឲ្យគាត់ធ្វើការនៅហ្វុងសៀងចំណែកខ្ញុំគ្រាន់តែជាអ្នកកាត់ក្តីតូចតាក់នៅហ្វុងសៀងគ្មានអីគួរអស្ចារ្យនោះទេស្រួលជាងលោកអបរាជដែលល្ងឹតល្ងងទៅទៀតស៊ូស៊ឺកុំប្រទេសប្រដាអាយមិនគ្រប់ចាស់ទុំហ៊ានប្រមាថអបរាជរាជការផងថ្ងៃនេះខ្ញុំទៅតែនិយាយប្រទេសប្រដាមិនយ៉ាងទេច្បាប់ក្នុងស្រុកធ្វើបាបប្រជារាស្ត្រក្នុងស្រុកឲ្យហានឈីគឺមើលច្បាស់ទៅខ្ញុំកាន់កាប់ផ្នែកកាងារនៅក្នុងគុកហ្វុងសៀងសាប់តែមានមនុស្សរាប់រយនាក់ទៅចាប់ខ្លួនពួកគេសុទ្ធតែជាប្រជារាស្ត្រក្រីក្រដោះស្រាយបញ្ហាមិនចេញបើយោងទៅតាមច្បាប់ចាស់ពួកគាត់ប្រហែលជាគ្មានសង្ឃឹមបានឃើញពលឺថ្ងៃទេពួកគាត់មានតែនៅក្នុងគុករងចាំស្លាប់តាមមហាសមមានសុកហ្វុងសៀងប្រហែលទៅមានប្រជារាស្ត្រត្រូវចាប់ខ្លួនប្រហែលទៅប្រជារាស្ត្រទាំងនេះដោយសារតែក្រីក្របានជាបង្ខំចិត្តបម្រើកិច្ចការរាជការហើយបានជាមិនអាចដោះលែងពួកគេបានច្បាប់តឹងតែងដែលគ្មានប្រយោជន៍ហើយដើម្បីបានជាមិនអាចកែប្រែបានទាំងមន្ត្រីសាធារណការទាំងមន្ត្រីច្បាប់តាំងថាខ្លួនឯងជាមន្ត្រីត្រឹមត្រូវថ្ងៃធ្នូហាមាត់ឡើងនិយាយពីច្បាប់មហាសង្ឃច្បាប់ជារងចិត្តាហើយដើម្បីបានជាពួកគេមិនអាចចេញពីរាជការហើយបើកភ្នែកធំធំមើលពួកគាត់ឲ្យច្បាស់ទៅបើមិនចឹងពួកគេមិនខុសបច្ចាវកាហ្នឹងចាំងយ៉ាងទេបើសិនជាលោកនិយាយតទៅទៀតយើងនឹងឲ្យគេចាប់ខ្លួនលោកបញ្ជូនទៅរាជការភ្លាមលោកម្ចាស់ឈិនលោកចង់ចាប់ខ្ញុំគេចាប់ទៅខ្ញុំមិនខ្លាចទេបើគុំតែខ្ញុំឃើញភូមិរាជការកសាងរួចហ្វូសៀងមានភាពនឹងណោគុំអីឋានៈបុណ្យស័ក្តិរបស់លោកប្រហែលជាត្រូវបាត់បង់តាំងពីយូរមកហើយអ្នកប្រជិនអរខ្ញុំសុំទោសផងលោកស៊ូគុំអខឹងខ្លាំងពេកយើងគិតឲ្យបានវិញឆ្ងាយសិនទៅគិតឲ្យបានវិញឆ្ងាយឥឡូវនេះខ្ញុំនឹងសរសេរសារទៅហានឈីខ្ញុំចង់សួរគាត់ថាតើដោះលែងប្រជារាស្ត្រឬអត់កែប្រែច្បាប់ទម្លាប់ក្នុងស្រុកឬអត់បងមិនចឹងទេខ្ញុំនឹងសុំលាឈប់ហើយវើត្រឡប់ទៅស្រុកវិញឆាគុងនៅក្នុងនេះមានសម្បត្តិពីរច្បាប់មួយច្បាប់គឺផ្ញើទៅផ្ទះមួយច្បាប់ទៀតគឺលោកអបរិហានឈីសម្បត្តិដែលផ្ញើទៅហានឈីគឺផ្ញើតាមរយៈលោកម្ចាស់ហ្វានបងមិនចឹងទេយឺតពេលហើយថ្ងៃស្អែកត្រូវចេញដំណើរហើយនៅពីនជាបានយូរបន្តិចមើលមើលតាពុកនឹងហានឈីសរសេរបានអត្ថបទល្អអ្វីខ្លះឯងចម្លងយកមកខ្ញុំមួយចំនួនផងឆាគូក្នុងនេះមានសម្បត្តិមួយច្បាប់ដែរយកជួលលោកម្ចាស់ផងប៉ាហ្វូអូនចង់មានន័យថាម៉េចហ្នឹងបងមិនចាំបាច់សួរទេសេលៀនបាក់ទ្វាបងមានការនិយាយជាមួយឯងបងស្រីខ្ញុំដេកហើយមានការអីស្អែកចាំនិយាយគ្នាទៅក៏បានដែរសេលៀនទឹកចិត្តបងស្រីខ្ញុំយល់ហើយតែខ្ញុំគិតថាចាំស្អែកទៅបានឯងដេកចុះបងទៅវិញហើយ
យចាប្រឈរលើតុកឈរលើតុកទៅណាតាមីងហេតុអីបានចាឲ្យស៊ូមកគេឈរលើតុកអញ្ចឹងបានគួរមើលបានឆ្ងាយបងសំឡាញ់គេនិយាយថាកំពីអីជីងគឺទូទាយប្រកែណាមិនក៏បងមិនទូទាយឲ្យស៊ូមកទៅមើលមិនបាច់ទេមិនបាច់ទេហេតុអីទៅបងហានស៊ូជីគឺនមីងមើលថែតាំងពីតូចស៊ូមកក៏នមីងមើលថែដែរមើលទៅមិនខុសគ្នាប្រហែលទេចាំបាច់ទូទាយធ្វើអីយើងមិនប្រកែយ៉ាងនេះទេបងប្អូនឯងតាពីនេះគឺលោកម្ចាស់និងអ្នកស្រីអប់រំបានល្អណាស់ខ្ញុំជាឪពុកទុកថាគ្រាន់បាហើយបើសិនជាស៊ូម៉ៃធំឡើងខ្លាចជាមនុស្សអត់បានការនោះគឺដោយសារតែម្ដាយអប់រំមិនបានល្អបានខ្ញុំដឹងថាខ្លួនឯងមិនប្រកែហេតុនេះហើយខ្ញុំទៅពឹងមនុស្សប្រកែដូចជាសៀលៀនមកអប់រំគេបងស្រីអើយបានហើយប៉ុន្មានថ្ងៃនេះខ្ញុំដូចជាមានចិត្តជ្រៅឆានណាខ្ញុំគួរតែទូទាយខ្លួនឯងជាមុនសិនហើយយ៉ាវិវរហើយចាំមិនណឹងនៅក្នុងខែនេះគឺមានការខាត់បងតូចតាច់ចំនួនលេខមិនផុតពី8ទេបានន័យថានេះគឺជាអាកំងទេវតាលោកម្ចាស់ស៊ូលោកម្ចាស់ចិនអញ្ជើញលោកទៅជួបអោះលោកម្ចាស់ស៊ូមកដល់ហើយលោកម្ចាស់លោកស៊ូខ្ញុំនៅចាំសម្ដីរបស់លោកនាយកាលពីថ្ងៃមុនច្បាប់ក្នុងស្រុកបើសិនជាមិនកែទេលោកនឹងលាឈប់ពីតំណែងនេះគឺជាភាពពិតទេតែខ្ញុំមិនចង់ឲ្យលោកលាឈប់ពីការងារទេពិតមែនថាលោកស៊ូនៅក្មេងមានចិត្តឆេវឆាវមានចិត្តអំនួតតែនេះគឺជារឿងធម្មតាទោះជាយ៉ាងណាក៏ដោយលោកស៊ូគឺជាអ្នកប្រាជ្ញម្នាក់ថ្ងៃក្រោយជួយសរសេរអត្ថបទឲ្យខ្ញុំឲ្យបានច្រើនខ្ញុំពិតជាត្រូវការលោកដូច្នេះពាក្យដែលលោកថាសូមលាឈប់ទុកថាលោកមិនបាននិយាយទៅចុះយ៉ាងម៉េចដែរសូមអរគុណលោកម្ចាស់ដែលបានជួយណែនាំលោកម្ចាស់ឥឡូវនេះខ្ញុំស្រាប់តែមានកំណត់មួយគឺខ្ញុំចង់ប្រកួតកាច់ដៃជាមួយលោកម្ចាស់ពេលនេះលោកចង់កាច់ដៃជាមួយយើងផងត្រូវហើយសៀលៀនអមាញ់មិញបងស៊ូស៊ឺទូទាយថាក្នុងខែនេះមានការបង្ខាត់តូចតាចតែមិនផុតពី8នោះគឺជាអាចកំបាំងតែបងនោះជាមិនយល់ប៉ុន្តែនាងបាច់ជាញញឹមប្រាប់បងទៅមើលទៅបាននេះថាម៉េចបងស្រីតាមពិតក៏ដឹងដែរសៀលៀនបងមានអារម្មណ៍យល់ថាមានតែនាងទេដឹងចិត្តគាត់ច្បាស់នាងអាចជួយគាត់បានជួយបញ្យល់បងមកមើលបងស្រីខ្ញុំទៅបង្រៀនសូម៉ាឲ្យតែងកំណាប់ហើយលោកម្ចាស់ស៊ូលោកម្ចាស់ស៊ូប្រឹងឲ្យខ្លាំងប្រឹងឲ្យខ្លាំងប្រឹងឲ្យខ្លាំងប្រឹងឡើងប្រឹងឡើងអចាមិនបានទៅជីងចឹងមិនបានទៅជីងចឹងកុំប្រោះតើអាយជាកូនរបស់អ្នកណាលោកពុកលោកម្ចាស់ឈិនបើសិនជាគ្មានអ្នកប្រុសឈិនជួយបង្ហាត់បង្រៀនក្បាច់ដល់ខ្ញុំទេតើខ្ញុំធ្វើយ៉ាងម៉េចអាចយកឈ្នះលោកម្ចាស់បានទៅហើយនេះហើយអ្នកដែលឈ្នះគឺនៅតែលោកម្ចាស់ដដែលតើមកស៊ឺចាគូមិនបានចាំតាមរកខ្ញុំដល់ទីនេះគឺអ្នកបងប្រាប់ថានៅទីនេះលោកមកស៊ឺខាងនេះឆ្កាអនុញ្ញាតហើយអនុញ្ញាតតែអនុញ្ញាតរឿងអីទៅក្រៃបងចង់កែប្រែច្បាប់លើកលែងទោសឲ្យ252គ្រួសារនៅហ្វុងសៀងហើយប្រែច្បាប់របស់ខ្លួនណាហើយនេះគឺជាសារបញ្ជារបស់លោកម្ចាស់ហាន់ឈីមើលទៅខ្ញុំយល់ច្រឡំចំពោះលោកអបរាជហើយថ្ងៃណាមួយខ្ញុំនឹងសុំទោសលោកអបរាជលោកម្ចាស់ចំពោះអ្នកទោសទាំងអស់នោះតាពេលនេះអាចដោះលែងបានទេបានកែប្រែច្បាប់ចាស់អនុវត្តច្បាប់ថ្មីស្រុកហ្វុងសៀងនឹងកែប្រែច្បាប់បង្ខំឲ្យធ្វើការទៅជាការជួលកម្មករឲ្យធ្វើការចំណាយប្រាក់ឬក៏ស្បៀងលោកម្ចាស់ឈិនសាយគឺជាថ្ងៃសែនលោកខែពួកយើងដោះលែងអ្នកទោសទាំងអស់នោះ
ឲ្យពួកគេប្រញាប់ទៅជប់ជុំគ្រួសាររបស់គេវិញទោះដល់គ្មានសង្គ្រាមទេវតាធ្វើបាបយើងពេកហើយបងមិនបានជាពុកនិយាយយ៉ាងនេះទៅវិញរាជការកំណត់អនុវត្តច្បាប់ថ្មីនៅហ្វុងសៀងគឺជារឿងល្អសម្រាប់រាជឆាគូធ្វើដំណើរមកហត់នឿយណាស់អ្នកស្រីនេះគឺជារឿងតូចតាចគ្មានអីគួរអស្ចារ្យទេប៉ុន្តែខ្ញុំប្រញាប់ធ្វើដំណើរពេកមិនបាននិយាយស្អីសោះដូចជាអបសុកពេកហើយថ្ងៃក្រោយខ្ញុំនឹងនិយាយជាមួយនឹងខ្លួនឯងអញ្ចឹងប្រកាសជាមិនអបសុកទេហេបុកសូជីសូអ៊ីងព្រមទាំងក្មួយក្មួយសុខសប្បាយទេសុខសប្បាយទេអូនណានេះគឺជាកំណត់ដែលខ្ញុំយកមកជូនបងឡោះលោកម្ចាស់ផ្ញើសម្បត្តិឲ្យខ្ញុំទេមានគឺមួយនេះមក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 ហូបច្រើនទៅបាទមកហូបច្រើនទៅណាអូនសរសេរសម្បត្តិប្រាប់ពុកពីរឿងអីគុំលាក់បាំងអីលាក់ក៏លាក់មិនចិត្តដែរខ្ញុំមានតែលាក់បាំងអីអូនអត់លាក់ណែណាបានបងសួរអូនទៅមើលតាំងពីយូរលងមកហើយតាមានប្រពន្ធណាបខំប្តីខ្លួនអញយកប្រពន្ធចង់ទៀតនោះអូនស្មានថាពួកយើងកំពុងតែជ្រើសរើសមន្ត្រីមែនខ្ញុំយកថាអ្នកទាំងពីរពិតជាសំនឹងគ្នាណាអូនហ្វូហើយបានជាក្នុងលោកមានមនុស្សដូចជាអូនចឹងខ្ញុំយល់ថាខ្ញុំខ្លួនឯងដូចជាមិនសមនឹងបងទេហេតុនេះហើយបានជាខ្ញុំរកអ្នកណាឲ្យមានរូបរាងស្អាតបាត់សមរម្យមិនទេអត់ទេអូនជុំនិយាយទៅបងត្រូវការតែអូនម្នាក់មួយយ៉ាងទៀតអូនមានការចង់ចាំល្អដែលគ្មានអ្នកណាអាចប្រៀបស្មើបានមួយយ៉ាងទៀតឆៅគូពេលនេះកំពុងតែលួចស្រឡាញ់ឈាមលឿនអ្នកណាក៏ដឹងដែរបងយល់ថាឲ្យពួកគេរៀបការជាមួយគ្នាគឺជាការស័ក្តិសមណាបងសូសឺនិយាយរឿងនេះខ្ញុំត្រូវប្រាប់បងឲ្យច្បាស់ឆាគូដូចជាបងម្ចាស់របស់យើងហើយក៏ជាអ្នកមានគុណរបស់យើងដែរនៅក្នុងចិត្តខ្ញុំគ្មានអ្នកណាផ្សេងទៀតទេប៉ុន្តែសៀលៀនជំនួសយ៉ាងណានាងក៏ជាមនុស្សល្អដែរមនុស្សដូចជានាងប្រុសប្រុសដូចបងមិនយល់ទេប៉ុន្តែខ្ញុំយល់បងឲ្យសៀលៀនរៀបការជាមួយឆាគូនោះដូចជាបង្ខំសៀលៀនណាបន្តមកឆាគូក៏ស្លាប់នេះឲ្យបងកត់រឿងនេះហើយរឿងនេះបងមិនដឹងថាគិតយ៉ាងម៉េចទេរឿងមនុស្សស្រីឲ្យសិស្សៗចាត់ការចុះលោកម្ចាស់សុខសូមអរគុណលោកម្ចាស់សុខសូមអរគុណលោកម្ចាស់សុខសូមជួយកម្លាំងអរគុណលោកម្ចាស់កម្លាំងកម្លាំងនៅពីកម្លាំងទៅចុះឡើងទៅខ្ញុំមិនហ៊ានទទួលការគួសមយ៉ាងនេះទេលោកម្ចាស់គឺលោកជាអ្នកជួយពួកខ្ញុំទៀតបើគ្មានលោកពួកខ្ញុំប្រកាសជាស្លាប់នៅក្នុងគុកលោកម្ចាស់លោកមានគុណធំធេងចំពោះខ្ញុំណាខ្ញុំបងមួយជីវិតនេះមិនអាចបំភ្លេចបានទេចៅយ៉ងបងបងប្អូនទាំងអស់គ្នានាំគ្នាក្រោកឡើងទៅថ្ងៃនេះជាថ្ងៃសែនលោកខែចាំនាំគ្នាត្រឡប់ទៅវិញហូបបាយជប់ជុំគ្រួសារទៅអរគុណលោកម្ចាស់បានហៅមកហើយលោកម្ចាស់ក្រោកឡើងគួរនាំគ្នាក្រោកឡើងចាអរគុណឡើងទៅលោកម្ចាស់សូមអរគុណលោកម្ចាស់ហើយពួកខ្ញុំសូមថ្វាយបង្គំលោកម្ចាស់អរគុណលោកម្ចាស់ហើយអរគុណលោកម្ចាស់អរគុណបងប្អូនទាំងអស់គ្នាសុខសប្បាយទេហ៎សុខសប្បាយទេសុខសប្បាយទេឥឡូវនេះយើងមានស្បៀងសល់ខ្លះមិនមែនហូបមកពេលអស់មកពេលនោះទេលោកម្ចាស់សូពិតជាអ្នកមានគុណដល់ធំធេងមែនបើមន្ត្រីរាជការគ្រប់គ្នាដូចជាលោកប្រជារាស្ត្រប្រកាសជាបានសុខហើយហើយអត់ទេខ្ញុំគ្រាន់តែបំពេញតួនាទីជាមន្ត្រីរាជការថ្ងៃនេះខ្ញុំមានរឿងល្អចង់ជម្រាបបងប្អូនរាជការចាប់ផ្ដើមអនុវត្តច្បាប់ការងារសាររបស់នៅហ្វូសៀងគឺចំណាយប្រាក់ឬស្បៀងជួលបងប្អូនធ្វើការងារកាលពីមុនភូមិរាជការមនុស្សច្រើនដីតិចហើយនេះហើយនៅក្នុងភូមិរាជការទាំងមូលយើងដកយក50គ្រួសារមកធ្វើការសាររបស់យ៉ាងមិនដែរប្រសើរណាស់ឲ្យតែមានប្រាក់មានការងារធ្វើគឺជាការល្អណាស់រួចចំដាស់នេះទៅហើយនេះជាលើកទី1ទេដែលបានលើរឿងបែបនេះព្រះរាជាពិតជាឆ្លៀសវៃព្រះរាជាពិតជាឆ្លៀសវៃពិតជាឆ្លៀសវៃលោកម្ចាស់ឈិនស៊ូស៊ឺមិនទាន់មកតើគួររងចាំគេទេលោកម្ចាស់ថ្ងៃនេះគឺជាថ្ងៃសែនពេញបោតាមច្បាប់ទម្លាប់មន្ត្រីក្នុងស្រុកទាំងអស់គ្នាត្រូវតែជួបជុំពិភាក្សាការងារ
ស៊ូស៊ឺពេលនេះអវត្តមានគ្មានមូលហេតុត្រូវតែពិន័យប្រាក់ស្ពាន់8នីលអ្នកមីងមកពិសាបាយមកហើយមកហើយសុំមកដេកលក់ហើយណាគេងលក់ហើយមកអង្គុយចុះមកហេអ្នកមីងអ្ហាបាយមកហូបដូចជាខ្វះខាតជាងមុនមិនសូវមានសាច់សោះតើអ្នកទាំងអស់គ្នាហូបបួសមែនទេនោះមកពីបងជាមន្ត្រីរាជការក្រាន់បើប្រាក់ខែកន្លះឆ្នាំត្រូវគេកាត់ទៅបាត់បងមិនមែនជាមហាសេដ្ឋីណាពួកយើងត្រូវតែសន្សំសំចៃសំណាងល្អណាស់បងឆៅគូពេលនេះជាមន្ត្រីកាត់ត្រាបើមិនអញ្ចឹងទេកុំថាឡៃហូបបួសខ្ញុំពិតជាធ្វើបាបអ្នកទាំងអស់គ្នាពេកហើយការពិតហូបបាយនៅក្នុងផ្ទះបងស៊ូស៊ឺឆ្អែតតែសភៅទេចំពោះរឿងហូបបាយមិនចេះឆ្អែតសោះនៃជាមួយបងប្រកាសជាពិបាកវេទនាណាប៉ុន្មានណាអញ្ចឹងបងសួរអូនតើមើលមហាសទ្ធិដល់ល្ងងអក្រក់ម្នាក់ហើយនឹងអ្នកប្រាជ្ញសង្ហាអស់ចាំម្នាក់តើអូនរើសជាមួយណាខ្ញុំមិនដឹងទេខ្ញុំចង់និយាយរឿងនេះទីមួយកាលពីមុនមានស្រីកំមុំដ៏ស្អាតម្នាក់ដល់វេទរៀបការអ្នកដែលមកដណ្ដឹងនាងគេនិយាយថាគ្រួសារខាងកើតមានកូនប្រុសម្នាក់ល្ងងហើយអក្រក់មើលប៉ុន្តែគ្រួសាររបស់គេមានប្រាជ្ញច្រើនណាស់ចំណែកគ្រួសារខាងលិចមានអ្នកកំឡោះម្នាក់ឆ្លៀវវៃហើយសង្ហាប៉ុន្តែគ្រួសាររបស់គេក្រណាស់មានអ្នកក៏សួរតែកូនកំមុំថាតើជ្រើសរើសមួយណាទៅហេតើគេរើសយកមួយណាអ្នកនាងនោះសងំមួយថ្ងៃហើយក៏ប្រាប់ទៅមន្តឯរបស់នាងថាម៉ែខ្ញុំហូបបាយនៅផ្ទះខាងកើតដេកនៅផ្ទះខាងលិចបានទេមើលតើបងរូបរាងអក្រក់ល្ងងឯក្រទៀតមានអ្នកណាមកផ្ទះបងហូបបាយហើយក៏គ្មានអ្នកណាមកដេកផ្ទះបងដែររឿងនេះគេហៅថាហូបបាយនៅខាងកើតគេនៅខាងលិចបងទោះទាយថាគេពីនៃស្ពាន8នាលទៅហើយបងជួយទោះទាយទៅមើលគ្រួសារយើងទៅស្មានថាបងពិតជាទោះទាយបានអញ្ចឹងមិនបងនឹងខ្លាចទៅចាស់ហោរាហើយក្រៃបងពូកែទោះទាយតាមច្បាប់មហាសង្ឃកំណត់ថាថ្ងៃបុណ្យទានមន្ត្រីមិនទៅវិភាសាការងារនៅក្នុងសាលាស្រុកត្រូវពីនៃស្ពាន8នាលបងប្រកិតគូការងារភូមិថ្មីបងប្អូនមិនបានចូលរួមការប្រជុំហេតុនេះហើយគាត់ដឹងថាប្រកាសជាត្រូវពីនៃហើយយ៉ាហាសិលិនឆ្លៀសវិញណាសេលៀនហាន់បន្លែផងណាចាខ្ញុំនឹងហាន់ឥឡូវនេះហាន់រួចហើយចាប់ផ្ដើមចម្អិនទៅសាមាសំពុតលោកមកឆានលាវហើយដើរមកជិះរបស់មកទីនេះអាត្មាមកមើលឯងមិនបានទេហើយយ៉ាស់របស់ឆានលាវខ្ញុំកណានឹករបស់ណាហេតុនេះហើយបានជាអាត្មាមកទីនេះណាគឺចាំបងឆានលាវបងមកហើយឯងអាត្មានិមន្តមកដល់ទីនេះសូមគួសំចំពោះអបាសិកាទាំងអស់គ្នាអូសាមាសំពុតគួសំបានន័យថាមិនគួសំមិនគួសំបានន័យថាគួសំសម្រាប់បានមានន័យថាខ្វះការគួសំសម្រាប់មិនបានមានន័យថាមិនបាច់គួសំទេបងពូអូនត្រៀមចាំមហាបុរប្រកិលរបស់ឆានលាវទៅហេតុអីបានជាដឹងថាអាត្មាមកអើពួកខ្ញុំកណាទៅទៅហូបបាយបុះរួចទេអ្នកទាំងអស់គ្នាហូបបុះដែរដើម្បីស្វាគមន៍លោកបងគ្រួសារពួកយើងនាំគ្នាហូបបុះកុំជាគាត់នោះឆាប់និមន្តទៅលោកបងឆានសុំនិមន្តនិមន្តសូស៊ឺមានភៀងមកហើយបងសូស៊ឺលោកបងជឿហៅបងសូស៊ឺថ្ងៃនេះពិតជារឿងល្អមកទាំងទ្វេមែនលោកបងជឿហៅខ្ញុំលើថាលោកបងធ្វើជាចំណាយសុខសាន្តល្អរយៈពេល2ឆ្នាំមកនេះមានគេសរសើរច្រើនណាហេយ៉ាគូឲ្យខ្មាស់គេណាខ្ញុំមិនអាចប្រៀបស្មើនឹងបងបានទេបងក៏សាងភូមិរាជការផងកែប្រែច្បាប់ការងារផងរឿងអីមិនភ្ញាក់ផ្អើលដល់រាជការនោះនេះគឺជារឿងខុសគ្នាលោកបងធ្វើតាមផ្លូវការខ្ញុំធ្វើតាមផ្លូវកាត់ផ្លូវកាត់ការពីមុនរបៀបរបបសំណាក់សិក្សាក៏ជាផ្លូវការដែរក្រោយមកគឺបងទេក៏ធ្វើឲ្យសំណាក់សិក្សានេះបាត់ទ្វារតែម្ដងជាការពិតណាស់បើសិនជាមានព្រះរាជានិងរាជការទទួលស្គាល់ខ្ញុំសុខចិត្តដើរតាមផ្លូវកាត់ដែរមិនស្មានថាលោកបងមានចរិតដូចកាលពីមុនចឹងពួកយើងក៏មិននិយាយពីរឿងការងារអីថ្ងៃនេះខ្ញុំមិនរវល់ការងារទេខ្ញុំហើយនឹងលោកបងព្រមទាំងលោកបងឆានលាវនាំគ្នាមើលទេសភាពនៅហ្វុងសៀងណាមួយលោកបងបានជាតំណេតទៅហើយគួរតែមិនធួរអរបានជាមកដល់ហើយរឿងនេះស្រេចទៅលើបងជាអ្នករៀបចំអើបានចឹងតើគួរតែអញ្ជើញចាងចៅចូលរួមទេពួកយើងក៏ថប់រៀនជាមួយគ្នាដែរគំនិតដូចគ្នាតែមិននៅជាមួយគ្នាទេអើលោកបងឆានលាវតាពេលនេះលោកបងចង់និមន្តតាណាវិញបងស៊ូស៊ឺគឺជាម្ចាស់ទឹកដីអាត្មានឹងធ្វើតំណាតាមក្រោយប៉ាមែនលោកបងឆានលៀងមកជាងកម្រមានពេលដើរលេងណាអេនេះគឺមកប្រអូនដែលមិនចង់ទៅដើរលេងមិនបានជាមកបន្ទោបងទៅវិញចេះតែប្រកែកឥឡូវនេះមានប្រជាជនរួមដំណើរទៅប្រមដើរលេងមែនទេស៊ីលៀនពិតជាដឹងចិត្តរបស់ខ្ញុំមែនខ្ញុំយល់ហើយ
បងស៊ូស៊ឺតាមពិតបងចង់នាំព្រះសង្ឃនិមន្តមើលទេសភាពចំណែកខ្ញុំជាចៅហ្វាយស្រុកគ្រាន់តែជាអ្នកបណ្ដោះតែខ្ញុំក៏សូមរំលឹកបងជឿហៅដែរផ្លូវដែលយើងបំរើរាជការនៅវិញឆ្ងាយណាស់ទៅតែលោតអំខ្លួនឲ្យបានច្រើនស៊ូស៊ឺបងពិតជាប្រសពនិយាយមែនខ្ញុំសូមចុះចាញ់ហើយបងស៊ូស៊ឺអបរាជគុណសង្ឃជាមួយបងតែម្ដងតែអ្នកទាំងអស់គ្នាដឹងទេបើសិនជាអាចកំដរបងស៊ឺស៊ឺមួយយប់ទួលភ្លឺនោះពិតជាសំណាងល្អរបស់អាត្មាដែរបានជាមានប្រសងរួមដំណើរជាមួយនឹងពួកយើងទៅហើយអញ្ចឹងពួកយើងទៅលេងនៅក្នុងវិហារខាយានតែម្ដងទៅបានទៅយើងទៅយើងជើជើហេយ៉ាមនុស្សស្មានថាកន្លែងនេះមានព្រះវិហារដ៏ស្អាតបែបនេះដែរលោកបងប្រហែលជាមិនទាន់ដឹងទេនៅក្នុងវិហារខាយានមានផ្ទាំងគំនូររបស់វ៉ាងវៃហើយនឹងអូតាជឿទៀតផងពួកយើងនាំគ្នាចូលទៅមើលបន្តិចទៅអញ្ជើញលោកបងឆានលាវលោកបងជឿហើយលោកបងមើលចុះនេះហើយគឺជាអ្វីដែលខ្ញុំបាននិយាយនោះសៀលៀនមើលចុះនេះហើយគឺជាផ្ទាំងគំនូររបស់អូតាយគំនូរអូតាយបងស្រីបញ្ញុលខ្ញុំផងបានទេទាំងគំនូរនេះនិយាយពីជាងគំនូរសម័យរាជវង្សថាងឈ្មោះអ៊ូតាយគំនូររបស់គាត់ទទួលស្វាគមន៍ណាស់ជាពិសេសគឺគូគំនូរក្រោយពេលផឹកស្រានៅក្នុងពេលសវឹងសពិចសពិលគាត់បានគូគំនូរយ៉ាងច្បាស់ណាស់បណ្ដាលធ្វើឲ្យគំនូររស់រវើកគួរឲ្យចាប់ចិត្តប្រៀបដូចជាទេវតាកំពុងហោះកាត់ចាស់ចាងគេឲ្យតម្លៃថាពពកហោះកាត់ខ្យល់បក់តាមក្រោយហេតុនេះហើយលោកអ៊ូតាយក៏មានរហស្សនាមថាអធិរាជជាងគំនូរបងស្រីបងនិយាយនេះពិតជាល្អណាស់អ្នកស្រីស៊ូមានការយល់ដឹងច្រើនណាស់ហេយ៉ាបើសិនជាចំណែនទៅស៊ូស៊ឺវាពិតជាពិបាកមែនសេលៀនពួកយើងទៅមើលប្រាសាទខាងមុខទៅមើលបងស៊ូស៊ឺមកពិសាបាយបានមិនដឹងថាចិត្តមុនបងសាងបុណ្យអីទេឲ្យបងប្អូនខ្ញុំពីរនាក់មកបំរើបងបែបនេះអូមើលទៅអូនដូចជាមិនស្នុកចិត្តទេប៉ុន្តែជួនកាលមនុស្សយើងមានចិត្តដូចគ្នាចំពោះបងក៏យល់ថាមិនសមហេតុផលដែរកំពូស្អីស្អាតពីរនាក់បំរើបរោះសំអុយម្នាក់វាដូចជាអយុត្តិធម៌ពេកហើយណែយល់ល្អធួនចេះចុះនៅពេលដែលរបស់ឆានលាវហើយនឹងរបស់ជឿហើយទៅបាត់ចាំបងបំរើអ្នកទាំងពីរវិញបងណាកាន់តែនិយាយកាន់តែផ្ដាស់គួយវៃមែនបងស្រីកុំវៃគាត់អីបើមិនចឹងទេកំណាប់គាត់ប្រកាសជារត់បាត់ហើយជាបល្អថ្ងៃក្រោយអ្នកណាចង់វៃយើងយើងនិយាយថាយើងត្រូវការសរសេរកំណាប់បងប្រុសខ្ញុំស្មានថាបងណាប់ប្រជាជននិមន្តដើរលេងយូរអញ្ចឹងបងចង់ទៅបោះដែរទៅបោះហ៎អូនកុំអរំអីមានពួកអូននៅជាមួយទោះជាឲ្យបងធ្វើជាចាក់អធិការវិហារសង្កត់ដល់ធំក៏បងមិនទៅដែរបងឯងនេះអូអឺបាននេះខ្ញុំបានសរសេរកំណាប់មួយនៅក្នុងនោះមានទស្សនវិជ្ជានៅហ្វុងសៀងចម្រៀងស្គរថ្មអត្តបទនគរអ៊ូផ្ទាំងគំនូរវាំងវៃនៅអ៊ូតាជឺព្រះវិហារធានជូយ៉ាងវៃនៃសម័យរាជវង្សថាងសុនលីស៊ឺផ្នូឈិញមូហើយនឹងតង់អ៊ូចម្រៀងស្គរថ្មរដូវរំហើយខែ12ខ្ញុំទើបតែគ្រប់គ្រងការងារក្នុងពេលនេះលើសសំលេងស្គរថ្មទើបតែស្គាល់អាសោមួយឃ្លាមួយឃ្លារត់កាត់ដូចជាពុះវាបឹងតុងអូផ្ទះខ្ញុំនៅលើស្ទឹងជូជាងទឹកហូរទៅមុខថ្លាល្អអ្នកធ្វើដំណើរឆ្លងកាត់នោះគឺតែងតែចង់ទៅចុះមុជកំណាប់នេះល្អណាស់ប៉ាហ្វូសេលៀនមកហ្វូសៀងចិត្ត2ឆ្នាំទៅហើយកំរណាស់ដែលបានសម្រាប់2ថ្ងៃដោយសារតែការងារច្រើនពេកសូមបីតែអារម្មណ៍តែងកំណាប់ក៏គ្មានដែរអ្វីដែលយើងផ្ដាប់ផ្ញើកុំភ្លេចឲ្យសោះណាក្រាបទូលទូលបង្គំចាំហើយស៊ូស៊ឺពេលនេះនៅក្នុងហ្វុងសៀងនៅឡើយទេព្រះអង្គស៊ូស៊ឺនៅហ្វុងសៀងបំពេញការងារនៅឡើយស៊ូស៊ឺប្រឹងប្រែងលើការងារការងារហ្វុងសៀងល្អណាស់ប៉ាក់ជិនត្រូវចាប់សុបដីរបស់យើង
ស៊ូស៊ឺគឺជាអបរាជសន្តិភាពដែលយើងជ្រើសរើសសម្រាប់កូនចៅណាព្រះអង្គព្រះអង្គមានព្រះបញ្ញាញាណដល់ពេលឲ្យគេបវិជ្ជាហើយគ្រិស្តសករាជឆ្នាំ1063ព្រះរាជាសុងយិនចុងបានយាងចូលព្រះទីវង្គតនៅក្នុងព្រះជន្ម54ព្រះវស្សាមន្ត្រីចូលគោនៅក្នុងឆ្នាំ1063បត្រាធររបស់សុងយិនចុងឈ្មោះចៅស៊ូបានបន្តរៀងកែព្រះនាមទៅជាសុងអ៊ីងចុងហើយប្រើសម័យកាលហៅថាសម័យកាលជឺភីងសូមថ្វាយព្រះពរព្រះអង្គមានព្រះជន្មយឺនយូរអស់លោកក្រោកឡើងអោព្រះគុណព្រះអង្គនៅក្នុងឆ្នាំដដែលកងទ័ពស៊ីសេបានធ្វើការវាយលុកច្រកចូលឈិនហ្វុងហើយវាយលុកចូលឈិនចៅយានអាននិងវៃចៅបញ្ជាម្ដងកងទ័ពស៊ីសែវៃលុកដណ្ដើមយកតំបន់ឈិងចៅយានអានវៃចៅគ្រួសារមួយមានកូនប្រុស3នាក់ត្រូវដកម្នាក់បម្រើកងទ័ពត្រូវត្រៀមស្បៀងនិងប្រាក់ដើម្បីការពារសមរភូមិទូបង្គំទទួលព្រះរាជបញ្ជាអើយជុំសិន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 ជុំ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 សិនបងចាំរត់ណាទៅជុំជុំជុំទៅទៅទៅលឿនទៅបងទៅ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 លោកម្ចាស់ស៊ូលោកម្ចាស់បាតើចាប់បានប្រមាណនេះតាមបញ្ជានៅស្រុកហ្វុងសៀងគឺមានចំនួន150,000នាក់បរោះ70,000នាក់ដកចំនួន20,000ប៉ុន្តែមានគ្រួសារខ្លះដែលមានកូនប្រុស4នាក់ឬក៏2នាក់កូនប្រុស2គឺត្រូវទុកកូនប្រុស4គឺដកតែមួយទេក្រៅពីដកសម្រាប់កងទ័ពប្រចាំស្រុកប្រចាំការងារសរុបទៅគឺដកជាង10,000នាក់ប៉ុន្តែពេលនេះមនុស្សដែលត្រូវដកមិនបាន200នាក់ទេហេតុនេះបានជាអញ្ចឹងលោកស៊ូពេលដែលដកជាកងទ័ពស្វ័យការពារមិនត្រឹមតែត្រៀមអាវុធឲ្យខ្លួនឯងទេសេនាស្បៀងក៏ត្រៀមខ្លួនឯងដែរបើសិនជាទៅសមរភូមិកងទ័ពស្វ័យការពាររបស់យើងបើមិនស្រាប់ក៏របួសដែរសូមលោកម្ចាស់គិតទៅមើលតើមានអ្នកណាស្ម័គ្រចិត្តធ្វើជាកងទ័ពស្វ័យការពារនោះអ្នកណាមហັດគ្មានគ្រូមហັດទេមិនមហັດមិនអាចទៅសមរភូមិបានទេបាទធ្វើអញ្ចឹងប្រទេសផ្ដាស់ពេកហើយបើសិនជាមិនមែនអសាទៅនេះខ្ញុំក៏មិនមែននៅទីនេះដែរអោះលោកក៏ជំទាស់ដល់កងទ័ពស្វ័យការពារដែរគឺជំទាស់យ៉ាងខ្លាំងអស់ស៊ឺខ្ញុំលើកងតបខ្លះនិយាយថាបើមិនមែនលោកវ៉ាងគាត់ចំទាស់ការដកកងតបស្វ័យការពារក៏ប្រហែលជាឡើងឋានៈជាមេតបបាត់ទៅហើយមិនមែនធ្វើជាមន្ត្រីទូតពីនិតកាងារដែលលំបាកយ៉ាងនេះទេអេលោកឆៅគូកុំជឿកងតបទៅនោះនិយាយប្រទេសបដាអីហេលោកវ៉ាងពួកយើងសតតាជាអ្នកហាត់គុណមួយគឺមួយពីរគឺពីរតបងមិនចាំបាច់ដាក់ខ្លួនពេកទេលោកវ៉ាងចំពោះរបៀបរបបកងតបស្វ័យការពារនេះតើលោកយល់យ៉ាងម៉េចដែរបើមិនការពារមិនអាចទប់ទល់ជាមួយពួកសៀសៀបានទេយើងជាអ្នកហាត់គុណប្រកាសជាធ្វើដូនតាអាម៉ាស់មុខដោយសារពួកយើងមិនខានបើសិនជាអញ្ចឹងយើងនឹងកែសម្រួលកងទ័ពស្វ័យការពារតែម្ដងឲ្យតែលោកម្ចាស់ហ៊ានទោះជាវាងផឹងខ្ញុំស្លាប់ក៏ខ្ញុំមិនខ្លាចដែរតែបើយើងកែប្រែរបៀបរបបនេះពិបាកជ្រើសរើសកងទ័ពខ្ញុំមានមធ្យោបាយរបស់ខ្ញុំហើយនេះហើយគឺជាកងទ័ពដែលលោកសាក់អសនៅពីមុខមែនទេមែនហើយលោកម្ចាស់ស៊ូជួយពួកខ្ញុំផងលោកម្ចាស់លោកម្ចាស់ស៊ូជួយពួកខ្ញុំផងម្ចាស់ស៊ូអ្នកទាំងគ្នាក្រឡាំងក្រឡាំងឡំឡំចំណាស់នេះទៅហើយ
ไม่ก็มาถวยจะกองสวายกาเปียได้ก็ปลอกเชียวบางเออรุดตะบัดเชียวรุดตะดาบรุดปุกี้ก็จับเชียวเบาปัดได้ปัดไปเฮ้ยระวังไอ้มนุษย์ชาแบบนี้เธอสมรภูมิหาดูชีสำนักก่อนจังเชียวเชียวมันต้องทำกันอย่างไม่ตีตอนนี้ต้องเอาใครสมัครใจเต้เอาเต้เต้ปุยยังมันสมัครใจปุยยังมันสมัครใจถ้าได้บ้านจะสะสมหนึ่งเลยมุกเนี่ยได้เตรารุดรุ่ยกีรุดบัตรเตอร์หายมาปิดช่องรุดรุ่ยตึ๊บเตรากิจจับมาตีนี่แต่ช่องมีมาได้ไม่แน่ตีช่องรุดตะนำรุ่ยเต้ระวังกองต่อแบบนี้ตายทั่วสักหนึ่งสมรภูมิอันเต้ช่องขมีวิธีนับเซนตีดอกเล่นกองสมัยการพิจารณาเต้ดอกเล่นเนี่ยเอาเต้เอาต้องจมูกลูกเต้มันไม่ลูกจีเน็ตดอกเล่นเต้คือสู้ซื้อช่องจีเน็ตดอกเล่นลูกนักช่องจะจบลูกไม่ตอบฉันให้ตัวช่องจีเน็ตดอกใส่บอดลูกมิจฉาดอกเล่นเต้ลูกมิจฉาลูกมิจฉากองต่อระบาดลูกบ้างช่วงบ้านทั่วการดอกเล่นอ่ะเฮ้ยช่วงดังชุบบ้านเนาะเรื่องนี้บาสันจะขมิ้นสู้ซื้อจมตัวมันอาจจะเกาะบอลตีบอลเฮ้ยลูกนี่ยิ่งตะมือยื่นจำสับลูกอ๋อลูกต้องออกนี่บาสันจะยื่นเจ้าแต่จับมันนู่นน่ะตามเพลิงตาจับกองต่อมาประมาณเต้ลูกมิจฉาสู้สู้ลูกวางเต้ลูกมิจฉาบ้างลูกนี่ยิ่งเต้จับบ้านให้สะอาดซ้อนในปีมกอย่างฉลาดบ้านแต่มาป้อนปีปอนเนี่ยบ้านเจ้าชมสูตรที่กองตบมาป้อนปีปอนเนี่ยตาไอ้ตบตัวจมูกในกองตบเสร็จรอบมือเนี่ยเราบอกเสียบันที่ก็มันทารายมาป้อนปีปอนตัวชิมมาเมินปีเมินก็มันไอ้ตบตัวจมูกในกองตบเสร็จเราบอกเสียบันได้ตรงตรงนะบ้านฉันจะยิงตบตัวเหมือนบ้านยิงยกกองตบแต่นี่มาถวยที่ลมจ่าสู้นี่จะจับเชื้อเรือตัวเราบอกริชกายิงตรงแต่ถวยตามเอ้ลูกจังลูกก็มันยิ่งปฏิปดาจำนายยืมมันจำไปกันเวงชงไอตีลูกสู้ประกาศจะดังถากู้ชลาอย่างหนาให้เมนตีลูกสู้ประกาศจะนิยิถาเฮียฉบับปริชกาบันกาไอฉบับจ่าทวีอย่างไม่ลูกมาจ่าฉันเนี่ยต้องออกนี่ตามินอัลกตีกองตอบแบบนี้ยืมสำนักล้อเรื่องอัครอัลบาปจีรีฮะบาสันจะทุ่มตามฉบับตำรับแบบนี้ยังมหาสงประกาศจะตะตุนอคาวิดีเฮียลูกมาจ่าฉันเพื่อจะดังเชิดบอกชมฉบับนะลูกมาจ่าฉันดอกเล่กองตอบแต่งนี้ตรมีตุประหาชีวิตนะประหาชีวิตเลวสู้เรื่องนั้นเขาตรมีตุประหาชีวิตได้ปนตายก็น่าจะรู้สบึกหายรู้ดำมีกำลังกับหายจริงออกลูกต่างออกนี้ติดลูกสู้ก็ในยีติถะดอกเล่กองตอบต่างออกนี้ชมสู้ซื้อทรัพย์ตะบันไอบ้านเฮยบำมันจังเทฟงเสียงบัดบังเตอออกลูกต่างออกนี้ประกาศชีวิตมันรุ่ยคลุ้นหนุ่มตีลูกมิจฉาชนปัจจุบันการทำการสั่งอยู่นะชมสมสารลูกได้สมองปนมันเลือกชมลือหายทะลุสู้ไปช่างชมบุรีชกากายไปฉบับชมเพลังใบยืบเป็นครุ่นตะเฮยปนตายแล้วนี่ดูจิตต่ำลบตะเฮยเวียขมิ้นเอาไว้เด็กกู้ยืนยืดตีบาสันจะมันยืนจังตีโลกก็เหมือนมันจะลุกสู้สุดเลยสมโลกมันจะไม่ต่างเชื่อใจเอาไว้เด็กโลกเติมประหยัดประหยายนู่มันจะทุกประหารชีวิตตีกู้กากัดประคายระยะพิกลาชนมสมองคนโลกมันจะได้บารมลังโลกสู้ยืมมันจำไปเติมเล็กลูกตีบาสันจะยืมมันไอ้ดอกเล่นกองทัพต่างอ่อนนี่ลูกประกาศจะพิจารณาตรีชกาเฮยจำนายดีชกาประกาศจะยืมพร้อมจะมุ่ยหนึ่งลูกปนตายลูกดอกเล่นกองทัพต่างนี้กองทัพซีเซียประกาศจะมาอกลูกจำนายปูยืมมันไอ้ขมิ้นวิธีดอกใส่หนุ่มตีลูกกู้จีเนศักดิ์ศรีเฉลียวเฉลียลูกมันสกอปปี้วิธีทุ่มศักดิ์ตีฮะกองทัพดอกเล่นอ่อนนี่ยิ่งใจตันยิ่งแต่ดักน้องกองทัพมันจะกังงี้สูตีลูกมันจะฉันวิธีทวีสักให้หนังสอสักการปฏิกิริยาโดยเทคนิคก็ยุ่งแต่ตามสเปกกากองตอบซีเซทวีการออกล็อกเชลเปดับรองหลังกรองริ้งก็พวกเกย์จังทวีการฉับพลันมันแม้จังบันตักใดทีหายนี้ให้กองตอบระบกเกย์ก็ไวระฮะดอกระฮะบาสันจะยื่นการเปลี่ยนพรมแดนมาล้อพวกเกย์มันไอทวีการไวลุกบ้านจังกองตอบระบกเกย์ประกอบจะบันตักชัดจำนายพวกยื่นรองจำกองตอบจำนวนระบกยื่นมาดอลจังดอกไปนู้พวกวิ่งดอกท้อยได้มันจำไม่ประโยชน์สมเด็จลูกศิษย์ก็สมภารสมบูรณ์แล้วก็ซีเซ่ปังตะลึกกองตอบเซ่จำนายคังธรรมจึงปุกี้มาเสบกันเต้อติฮอดมันชิงเจได้บัดบังเต็กได้สร้างแต่เมตอบมีการเทประให้น้ำมุ้ยคือจอมอันสนาได้ในครั้งเปรียบยศอาจารย์ชนะเต็กให้ครั้งการประยศเปรียดจางเปรียบสตรีเหมือนพร้อมการปีติตั้งให้โดยชนะให้ครั้งเปรียบประยศบาสันจียังการปีติตั้งระบายยุบอารังหม่อมนู่นจังปีจังหนึ่งปลายเต็กจีชเนี่ยการปีติตั้งจังตาลูกยุทธาการปีอย่างนาตูคือมีกฎการสำคัญที่มุ่ยการประกองตอบสมัยการเปลี่ยนเตอร์จากกองตอบสมัครชัดเช่นสกัดประกาศบางกองตอบซีเซมัดล้อเนี่ยได้สมัครชัดโจมบังรากองตอบเตอร์เตรียมมาขลุ่นไอ้
បើចឹងការធ្វើសឹកដើម្បីរាជការនឹងខ្លាញ់ទៅជាការធ្វើសឹកដើម្បីការពៀតទ្រព្យសម្បត្តិនិងគ្រួសាររបស់ខ្លួនទី2កងទ័ពជាង 3,000 នាក់របស់សាសរកែប្រែទៅជាកងទ័ពការពារទី3វិហារទាំងប្រមាណត្រូវតែ10ប្រសង់ដែលមានកម្លាំងមមួនចំនួនជាង 1,000 នាក់ដើម្បីយកមកធ្វើជាស្វ័យការពារវិញពិតមែនហើយសរុបទាំងកងទ័ពដែលនៅសល់ជាង 1,000 នាក់គឺមានជាង 10,000 នាក់ដែរមិនត្រឹមតែ 10,000 នាក់តែប៉ុណ្ណោះទេសំខាន់គឺកងទ័ពនេះងាយស្រួលដឹកនាំងាយស្រួលបង្ហាត់ហើយខ្លះហាននៅក្នុងពេលប្រយុទ្ធលោកស៊ូបត្រឹមតែមានប្រាជ្ញារបស់ត្រកូលហ្វាតហើយមានប្រាជ្ញាធ្វើសឹកដូចលោកស៊ុនអើឈប់សិនឈប់សិននិយាយពីរឿងធ្វើសឹកតើមានអីពិបាកស៊ូស៊ឺខ្ញុំចង់សួរលោកលោកម្ចាស់តើលោកម្ចាស់ឆ្ងល់ពីរឿងអីបើសិនជាគ្មានស្បៀងអ្វីដែលលោកនិយាយនឹងខ្លាញ់ទៅជាអត់ន័យខ្ញុំសួរលោកទៅមើលតើប្រាក់សម្រាប់កងតបបានមកពីណាចំពោះរឿងនេះខ្ញុំបានគិតរួចហើយកងស្វ័យការពីរបស់ប្រសង់ហើយនឹងប្រជារាត្រូវតែធានាប្រាក់និងស្បៀងដល់ខ្លួនឯងរីឯកងទ័ពសមាជិកយើងយកស្បៀងបំពន់របស់រាជការមកប្រើប្រាស់បើសិនជាមិនគ្រាន់ទេរាជការបន្ថែមហើយបើនៅតែមិនគ្រាន់ទៀតទី1យើងសូមអបជារិះឧបត្ថម្ភទី2អស់លោកទាំងអស់គ្នាធ្វើការបរិច្ចាគវិធីនេះគ្រាន់បើលោកមិនចាឈិនលើកនេះលោកមិនចាទៅចំណាយទៀតហើយនេះក៏ជាវិធីល្អយើងមានតែវិធីមួយនេះទេលោកស៊ូសំជាមេតបល្អបណ្ឌិតតាមការពិតលោកក៏ចង់ឲ្យយើងធ្វើការចំណាយដែរសូមលោកមិនចាគុំអរំដោះលែងកងទ័ពដែលចាប់ខ្លួនដោយមកខំកែប្រែច្បាប់ជ្រើសរើសកងទ័ពត្រូវតែជំរាបរាជការជាបន្ទាន់ខ្ញុំជាអ្នកទទួលខុសត្រូវគ្មានតាកតងជាមួយអ្នកដទៃទេលោកមិនចង់ទទួលខុសត្រូវចង់ឲ្យយើងទទួលខុសត្រូវមែនទេតើខ្ញុំគួរតែធ្វើកិច្ចសន្យាឬមួយយ៉ាងណាដែរណឲ្យចុះណឲ្យចុះកិច្ចសន្យាសរសេរបានក៏អីពួកលោកនាំគ្នាទៅវិញចុះយើងគិតមើលសិនលោកម្ចាស់ខ្ញុំមិនតន់និយាយចប់ទេយើងរងចាំជានិច្ចព្រះអកក្រោយពីកងទ័ពស៊ីសេវៃលុកតំបន់ឈីចៅតែមិនមែនឈរជើងទេពួកគេទៀមទារបស់ពីយើងច្រើនដាស់បើមិនចឹងទេយើងឈឺក្បាលវិលមុខដោះស្រាយមិនចេញស្រាច់ទៅលើព្រះមហាក្សត្រយ៉ាងនេះទៅចុះក្របទូលព្រះអង្គតើពួកយើងគួរតែបន្ថែមប្រាក់ទៅពួកគេឬយ៉ាងណាសូមមានព្រះតម្រិះផងអស់លោកមានអីចង់និយាយទៀតទេNow,